ភាពរឹងមាំផ្លូវចិត្តតើអ្វីទៅជាភាពរឹងមាំនៃផ្លូវចិត្តរបស់យើងពិតប្រាកដតើវាជាការលាក់បាំងទឹកភ្នែកមិនឲ្យគេឃើញឬក៏ជាសមត្ថភាពនៃការក្រោកឈរឡើងបន្ទាប់ពីយើងដួលរលំធ្លាប់សួរខ្លួនឯងខ្លះទេថាតើពិភពលោករបស់យើងទាំងមូលកំពុងតែក្របសង្កត់នៅលើស្មារបស់យើងដ៏ធ្ងន់ហើយចិត្តរបស់យើងនឹងហត់នឿយរហូតដល់ទៅពេលខ្លះចង់បោះបង់តែម្ដងហើយតើយើងត្រូវតែកសាងភាពរឹងមាំនៅខាងក្នុងដោយរបៀបណានៅពេលដែលបញ្ហាជុំវិញខ្លួនយើងនឹងនៅតែបន្តបក់មកក្នុងជីវិតរបស់យើងសង្គមយើងគឺពិតណាស់កំពុងតែជួបប្រឈមទៅនឹងវិបត្តិផ្លូវចិត្តដ៏ធ្ងន់ធ្ងរសម្ពាធនៃការងារការខកចិត្តនៅក្នុងទំនាក់ទំនងហិរញ្ញវត្ថុនិងការប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃនៅលើបណ្ដាញសង្គមជាដើមបានធ្វើឲ្យមនុស្សយើងភាគច្រើនងាយនឹងរងគ្រោះការទុក្ខ stress និងធ្លាក់ចុះទៅក្នុងវិបត្តិផ្លូវចិត្តដ៏ធ្ងន់ធ្ងរមនុស្សជាច្រើនតែងតែជ្រើសរើសការទប់អារម្មណ៍ឬក៏សម្ដែងធ្វើជារឹងមាំនៅចំពោះមុខអ្នកដទៃប៉ុន្តែបើក្រឡេកទៅមើលផ្លូវខាងក្នុងបែរជាស្រែកយំហើយពេលខ្លះទៅមានអារម្មណ៍ថាទៅទេគឺផ្លូវចិត្តគឺអត់មានជំហររឹងមាំទេដូច្នេះការខ្វះភាពរឹងមាំផ្លូវចិត្តដែលត្រឹមត្រូវធ្វើឲ្យយើងងាយនឹងរង្គោះរង្គើនិងបាត់បង់ម្ចាស់ការនៅលើជីវិតរបស់យើងនៅពេលដែលយើងជួបប្រទះទៅនឹងការផ្លាស់ប្ដូរឬក៏ជាការខកចិត្តដែលរឿងរ៉ាវមួយចំនួនត្រូវបានផ្លាស់ប្ដូរឬក៏ជាការប្រែប្រួលទៅតាមធម្មជាតិបើយើងមិនបានត្រៀមចិត្តនឹងទទួលស្គាល់ការពិតយើងនឹងខកចិត្តចាក់ជាមិនខានទៅលើរឿងរ៉ាវទាំងអស់ហ្នឹងព្រះអង្គសម្ដែងថាចិត្តដែលហ្វឹកហាត់ល្អហើយតែងតែនាំមកនៅសេចក្តីសុខដូចជាបន្ទះថ្មដាលដែលមិនរង្គោះរង្គើដោយសារខ្យល់ព្យុះបក់បោកឡើយភាពរឹងមាំផ្លូវចិត្តរបស់យើងមិនមែនកើតចេញអំពីការគំរាមកំហែងឬក៏ជាការខឹងស្អប់ទៅលើបញ្ហានោះទេតែវាជាការទទួលស្គាល់ការពិតដោយចិត្តស្ងប់និងមានសតិរឹងមាំណាសតិដាស់តឿនស្មារតីរបស់យើងហ្នឹងគឺមានភាពរឹងមាំតឹមនឹងនេះដែរបុរាណខ្មែរយើងបានបន្សល់ទុកនៅពាក្យទូន្មានដ៏មានតម្លៃមួយត្រង់ថាយើងដួលនៅទីកន្លែងណាត្រូវក្រោកឈរឡើងនិងបន្តដំណើរតទៅមុខទៀតហើយមួយវិញទៀតហ្នឹងគឺឈើកោងធ្វើកង់ឈើត្រង់ធ្វើទូកចិត្តស្មោះត្រង់ប្រកបដោយប្រាជ្ញាទើបជួយក្រងជួយការពារខ្លួនឯងបានត្រង់កន្លែងនេះលោកចង់រំលឹកយើងថាការដួលនៃជីវិតរបស់យើងវាជារឿងធម្មតាទេប៉ុន្តែភាពស្មោះត្រង់ចំពោះខ្លួនឯងការប្រើប្រាស់ទៅលើប្រាជ្ញាស្មារតីរបស់យើងអមជាមួយនឹងភាពក្លាហានក្នុងការក្រោកឈរឡើងវិញគឺជាគុណធម៌ដ៏ល្អមួយនៅក្នុងការថែរក្សាភាពរឹងមាំនៅក្នុងជីវិតរបស់យើងដ៏ពិតប្រាកដដូច្នេះដើម្បីកសាងភាពរឹងមាំផ្លូវចិត្តនិងទទួលបាននៅសេចក្តីសុខពិតប្រាកដយើងត្រូវតែអនុវត្តនៅវិធីមួយចំនួនដែលខ្ញុំនឹងលើកឡើងជាឧទាហរណ៍ជាក់ស្ដែងដូច្នេះដើម្បីភាពរឹងមាំផ្លូវចិត្តយើងត្រូវតែទទួលស្គាល់និងអនុញ្ញាតឲ្យខ្លួនឯងជួបនៅអារម្មណ៍ឈឺចាប់ការយំឬក៏ជាការទន់ខ្សោយមិនមែនជាការបរាជ័យទេប៉ុន្តែវាជាដំណើរនៃកសាងលាងសម្អាតផ្លូវចិត្តរបស់យើងដើម្បីប្រមូលកម្លាំងចិត្តរបស់យើងឡើងវិញយើងរៀនលះបង់នៅអ្វីដែលមិនអាចគ្រប់គ្រងបានអតីតកាលនិងទង្វើរបស់អ្នកដទៃគឺជាអ្វីដែលយើងមិនអាចផ្លាស់ប្ដូរបានឡើយប៉ុន្តែអ្វីដែលយើងអាចគ្រប់គ្រងបានគឺជាការប្រតិកម្មនិងផ្លូវចិត្តរបស់យើងនៅពេលបច្ចុប្បន្ននេះតែប៉ុណ្ណោះភាពរឹងមាំផ្លូវចិត្តមិនមែនជាការដួលនោះទេប៉ុន្តែជាសមត្ថភាពពិតប្រាកដនៃស្នាមញញឹមនិងក្រោកឈរឡើងបន្តដំណើរតទៅមុខទៀតដោយ
ពោពេញទៅដោយស្នាមញញឹមចេញពីបេះដូងដោយក្តីសង្ឃឹមជានិច្ចដូច្នេះសូមកុំភ្លេចចែករំលែកនិងផ្ដល់នៅមេរៀនល្អៗទៅកាន់មនុស្សនៅជុំវិញខ្លួនយើងដើម្បីជាការចែករំលែកកម្លាំងផ្លូវចិត្តនិងជាការផ្ដល់នៅក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមក